សុគរៈប្រេតបិដកលេខ56តំព័រ2និងអត្ថកថាកាលប្រសស្តាត្រង់កងប្រថាប់នៅនាវត្តវេលវន្តកលន្តកនិវាសថានចិត្តក្រុងរាជក្រឹសត្រង់ប្ររពប្រេតដែលមានមាត់ដូចជាមាត់ជ្រូកទើបត្រាស់ពាក្យផ្ដើមថាកាយោទេសពសោវណ្ណោដូច្នេះបានឮថាក្នុងអតីតកាលក្នុងសាសនានៃព្រះដមានប្រភិកប្រនាមថាកាសបៈមានភិក្ខុមួយអង្គជាអ្នកសង្រួមកាយតែមិនសង្រួមវាចាបានជេរប្រតិចភិក្ខុទាំងឡាយភិក្ខុនោះឯងលោះអស់ជីវិតទៅក៏បានទៅកើតក្នុងនរកឆេះក្នុងនរកនោះអស់មួយពុទ្ធន្តរៈគឺអស់មួយចន្លោះនៃព្រះពុទ្ធចុតតេចានរកនោះហើយដោយសល់សេះសល់ផលវិបាកនៃកម្មនោះឯងក៏បានកើតជាប្រេតកើតមកជាប្រេតក្នុងពុទ្ធបាទនេះគឺអស់បាបកម្មពីឋាននរកបានមកកើតជាប្រេតនៅក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធនៃយើងនេះឯងប្រេតនោះឯងត្រូវសេចក្តីស្រីឃ្លានបៀតបៀនគឺអាស្រ័យនៅនឹងភ្នំកិច្ចគូតគឺមានសេចក្តីស្រីឃ្លានទុកលំបាកជាប៉ុនពេកក្រៃកាយរបស់ប្រេតនោះគឺមានសម្បល់ដូចជាមាសរូបរាងកាយរបស់ខ្លួននោះគឺមានសម្បល់ដូចជាមាសប៉ុន្តែមាត់របស់ប្រេតនោះវិញគឺដូចជាមាត់ជ្រូកលំដាប់នោះប្រានិរតៈអាស្រ័យនៅជើងភ្នំកិច្ចគូតបានធ្វើសរីរកិច្ចតាំងពីព្រឹកព្រលឹមបានទៅកាន់ក្រុងរាជក្រឹសដើម្បីបិណ្ឌបាតក៏បានឃើញប្រេតនោះក្នុងចន្លោះផ្លូវកាលនោះក៏បានសួរអំពីកាមដែលប្រេតនោះធ្វើទើបនពលគាថាថាកាយទាំងមូលរបស់នាគមានពណ៌សម្បល់ដូចជាមាសមានរស្មីភ្លឺស្វាងសពទឹះតែមករបស់នាគដូចជាមាត់ជ្រូកតើអំពីភពមុនណាបានធ្វើនៅអំពើដូចម្ដេចបានធ្វើអំពើដូចម្ដេចបានមានសភាពបែបនេះឯងប្រេតនោះត្រូវបានប្រានិរតៈសួរអំពីកាមដែលខ្លួនបានធ្វើយ៉ាងនេះហើយក៏បានពោលគាថាតបទៅប្រាធិរៈថាបើពុទ្ធប្រានិរតៈខ្ញុំជាបុគ្គលបានសង្រួមកាយតែមិនសង្រួមវាចាប្រហែលនោះបានជាខ្ញុំមានពណ៌សម្បល់បែបនេះដោយលោកម្ចាស់បានឃើញស្រាប់ហើយប្រេតត្រូវប្រាធិរៈសួរយ៉ាងនេះហើយកាលឆ្លើយនឹងសំណួរនោះក៏បានធ្វើសេចក្តីនោះអោជាហេតុហើយក៏បានដាក់ទឿនដល់ប្រាធិរៈទើបពោនគាថាយ៉ាងនេះថាបើពុទ្ធប្រានិរតៈខ្ញុំសូមទូលរឿងនោះដល់លោកម្ចាស់រឿងនេះលោកម្ចាស់បានឃើញដោយខ្លួនឯងស្រាប់ហើយលោកកុំធ្វើបាបដោយមាត់កុំមានមាត់ដូចជាមាត់ជ្រូកពេលនោះឯងប្រាធិរៈប្រេតនោះឯងក៏បានដាក់ទឿនដល់ប្រាធិរៈដែរកុំអោយមានបាបកម្មដូចជាខ្ញុំអញ្ចឹងលំដាប់នងប្រានិរតៈក៏ត្រាចទៅបិណ្ឌបាតក្នុងក្រុងរាជក្រឹសត្រឡប់ពីបិណ្ឌបាតវិញក្រោយខាងក្រោយផតកិច្ចក៏បានក្រាបទូលរឿងនោះចំពោះព្រះសាស្តាដែលកំពុងកងប្រថាប់នៅកណ្ដាលនៃបរិសាទទាំង4ព្រះសាស្តាត្រង់ត្រាស់ថានិរតៈកាលពីមុនតថាគតធ្លាប់ឃើញប្រេតនោះហើយការនឹងត្រង់ប្រកាសទោសលាមកដោយអនេកបរិយាយព្រះអង្គត្រង់ប្រកាសទោស
ដែលកើតទៅជាប្រេតនោះដោយអនេកបរិយាយដែលអាស្រ័យវចេយទុច្ចរិតព្រះអង្គសម្ដែងអំពីទោសនៃវចេយទុច្ចរិតនឹងជាច្រើននិងអានិសង្ខនៃវចេយសុចរិតតើបត្រង់សម្ដែងធរប្រធរទេសនានោះចប់ក៏បានសម្រេចប្រយោជន៍ដល់ពុទ្ធបរិស័ទជាច្រើនដោយប្រការដូចនេះមនុស្សល្ងង់ទុកបេះដូងក្នុងអណ្ដាតមនុស្សឆ្លាតទុកអណ្ដាតនិងបេះដូងអណ្ដាតជាកន្លងបានសុខទុកផងពីព្រោះអណ្ដាតរឿងយក្ខិនីមុខសេះក្នុងកាលកន្លងទៅហើយមានអាកមហេសីនៃប្រារជាមួយព្រះអង្គសោរាជក្នុងក្រុងពារាណសីជាអ្នកផឹកសូរានិយាយកុហកនិងប្រព្រឹត្តក្បត់ចិត្តស្វាមីអាកមហេសីនោះលំធ្វើមរណកាលទៅក៏បានទៅកើតជាយក្ខិនីប្លែកអំពីត្រកូលយក្សធម្មតាគឺមានខ្លួនជាយក្សប៉ុន្តែមុខនេះជាសេះគឺមានឈ្មោះថាអសមមុខៈយក្ខិនីស្ថិតនៅត្រង់លេនគូហាគឺនាបាទភ្នំមួយបានចូលទៅបំរើស្ដេចវេស្សវ័នអស់វិរៈ3ឆ្នាំបានបំរើស្ដេចវេស្សវ័នដែលជាស្ដេចចក្រអស់វិរៈ3ឆ្នាំស្ដេចវេស្សវ័នស្ដេចបានត្រង់ប្រទានគោចោភៈមួយបណ្ដោយ30យោជន៍គឺអនុញ្ញាតឲ្យកលែងនៅនឹងគឺកលែងព្រៃនឹងបណ្ដោយ30យោជន៍ទៅទឹង5យោជន៍ដើម្បីចាប់សត្វមរឹកជាអាហារបុគ្គលណាក៏ដោយសត្វក្តីមនុស្សក្តីឲ្យតែចូលនៅក្នុងប្រតិបរិវេណ30យោជន៍នោះគឺយក្ខិនីមុខសេះនឹងគឺមានសត្វចាប់ស៊ីជាអាហារអត់មានទោះឡើយនឹងមនុស្សទាំងឡាយបរិភោគជាអាហារអត់មានទោះឡើយថ្ងៃមួយយក្ខិនីមុខសេះនោះចាប់បានព្រៀមកំឡោះមណាមានរូបឈមសមរម្យល្អហើយក៏លើកដាក់ហើយដេកលើខ្នងនាំយកទៅនៅក្នុងគុហាហើយអត់មានស៊ីជាអាហារទេឃើញល្អសមរម្យក៏ធ្វើជាប្តីបាទធ្វើជាស្វាមីចាប់ដើមពីថ្ងៃនោះមកយក្ខិនីតែងតែស្វះស្វែងរកចាប់មនុស្សដើម្បីយកវត្ថុផ្សេងៗមានសម្បត្តិអាវនិងអង្គរស្លឹកក្រៃម្ហូបចំណីដែលមានរសជាតិឆ្ងាញ់ពិសាដើម្បីមកចិញ្ចឹមព្រៀមដែលជាប្តីជារៀងរាល់ថ្ងៃក្នុងពេលដែលយក្ខិនីចេញទៅរកអាហារបានយកដុំថ្មមួយដុំធំពេលដែលនាងយក្ខិនីនឹងចេញគឺត្រូវតែយកដុំថ្មមួយដុំធំកតុបមាត់ទ្វារកតុបមាត់ទ្វារគូហានឹងដើម្បីកំអុយប្តីនឹងរត់ចេញព្រោះខ្លាចព្រៀមនោះរត់ចោលក្នុងគ្រានោះប្រពុរិស័តនិយាយអំពីប្រពុរិស័តជាងគឺមាននិស័យមាននិស័យនឹងយក្ខិនីនោះព្រះអង្គចាប់ជាតិក្នុងកោបាទចាប់ប្រជាតិក្នុងកោនៃនាងយក្ខិនីមុខសេះនោះលុះគ្រប់10ខែគ្រប់ទសមាសក៏ប្រសូតមកមានរូបល្អស្រស់ប្រិមប្រៃរូបល្អស្រស់ប្រិមប្រៃគឺនាងមានសេចក្តីស្នេហាស្រឡាញ់ពេញចិត្តណាស់ចំពោះបុត្រអាចចំពោះបុត្រនិងបេដាយ៉ាងក្រៃលែងតែងតែទំនុកបំរុងដោយភោជនាហារមានរសឆ្ងាញ់ផ្សេងផ្សេងលោកប្រពុរិស័តមានវ័យចម្រើនធំឡើងក៏ប្រមៀលដុំថ្មដែលមានដាបិទគូហានោះចេញប្រពុរិស័តធ្លាប់តែក
សាងបារមីជាច្រើនជាងហើយកម្លាំងព្រះអង្គហ្នឹងគឺបរិបូរបានច្រើននៅដុំថ្មគៀនោះចេញបានហើយនាំយកបេដាអង្គុយលេងកំសាន្តខាងក្រៅដល់យក្ខិនីជាមេដាត្រឡប់មកវិញប្រពរិស័តក៏ប្រាប់ភ្លាមថាខ្ញុំបាទប្រមាលដុំថ្មនេះចេញហើយប្រងងឹតអបសុកណាស់យក្ខិនីហេតុតែស្រឡាញ់កូនក៏នៅស្ងៀមគ្មានថាអ្វីឡើយថ្ងៃក្រោយព្រះពុទ្ធិសាទមានសេចក្តីងឿងឆ្ងល់នឹងមេដារបស់ខ្លួនថាហេតុអ្វីបានជាមេដាគាត់មានមុខដូចជាសេះទៅសួរទៅបេដាបេដាក៏ប្រាប់ថាម្ដាយប៉ាឯងជាយក្សទេយើងតាំងពីណាគឺជាមនុស្សព្រះពុទ្ធិសាទជាងកាលមុននោះអត់ដឹងថាម្ដាយរបស់ខ្លួននឹងគឺជាយក្សទេប្រោះប្រែកលាជាមនុស្សប្រោះថាមានមុខសេះប៉ុន្តែខ្លួនជាមនុស្សតែដើមកំណើតនឹងគឺជាយក្សទេត្រកូលយក្សទេព្រះពុរិស័ទបានដឹងហេតុនោះសອບគ្រប់ហើយក៏នាំបេដារត់ចេញអំពីទីនោះទៅអញ្ចឹងហើយពីណាអើកូនគឺព្យាយាមប៉នរត់ចេញអំពីយក្សនោះឯងយក្ខិនីជាមេដាដល់ត្រឡប់មកវិញមិនឃើញកូននិងស្វាមីក៏ហោះទៅតាមមានសទុះយ៉ាងលឿនជាទីបំផុតដូចជាខ្យល់ទៅតនពេកណ្ដាផ្លូវនាំយកមកវិញគឺសទុះយ៉ាងលឿនទៅដល់នាំយកមកវិញថ្ងៃក្រោយបាននាំបិតារត់ទៅទៀតយក្ខិនីតាមតនទៀតថ្ងៃមួយប្រពុរិស័តបានគិតថាមេដារបស់អញមានឱកាសទីស្ថានបរិឆេទបានសេចក្តីថាមេដានឹងគឺកំណត់ដឹងទីកលែងសេមាទីកលែងដីកលែងណាបណ្ណាបណ្ណាគឺកំណត់ដឹងទាំងអស់អញ្ចឹងហើយប្រពុរិស័តរបស់យើងមិនអាចកិច្ចរត់ផុតអំពីកំដាប់ដែរនៃមេដាបានឡើយកំណត់ពីត្រឹមណាទៅដល់ណាលោកគិតដូច្នេះហើយក៏សួរទៅមេដាក៏បានប្រាប់ទីស្ថានពេលនោះឯងគឺប្រពុរិស័តយើងមានប្រាជ្ញាក្លៀវកលាធ្លាប់កសាងបារមីជាច្រើនជាតិមកក៏បានសួរមេដាដែនខេតរបស់ខ្លួនសອບគ្រប់ដល់ប្រពុរិស័តមេដាក៏បានប្រាប់ដែនខេតកំណត់សីមាកលែងណាណាគឺប្រាប់ដល់ប្រពុរិស័តជាកូនថ្ងៃមួយប្រពុរិស័តបានមានឱកាសស្ងាត់ល្អក៏បញ្ជើសមេដាលើកឪពុកគឺប្រកែប្រពុរិស័តជើងគឺមានកម្លាំងមាំមួនជើងលើកឪពុកនាំរត់ដោយសន្ទុះយ៉ាងលឿនដូចជាខ្យល់បានទៅដល់ឆ្នេរស្ទឹងជាទីបំផុតនៃព្រំដែនរបស់យក្ខិនីដែលជាមេដាហើយនាំបេដាឆ្លងស្ទឹងនោះទៅលុះដល់ពាក់កណ្ដាលផ្លូវស្ទឹងមេដាទៅតាមតនប៉ុន្តែពុំអាចហ៊ានចាប់យកមកវិញឡើយប្រហួសព្រំដែនរបស់ខ្លួនក៏ខំនិយាយអង្វរកកូននិងស្វាមីនោះឲ្យត្រឡប់វិញមកវិញដោយអាការៈផ្សេងគឺអង្វរសុំយំខ្សឹកខ្សួលអួលអាក់អង្វរស្រឡាញ់កូននិងស្វាមីជាប៉ុនពេកក្រៃណាស់ចឹងហើយគឺថាអង្វរមែនតែនទើបស្រែកហៅប្រពុរិស័តថាណែកូនសម្លាញ់មាមដាយបើអ្នកមិនត្រឡប់មកវិញទេចូលកូនរៀនយកមន្តវិជ្ជាឈ្មោះចន្ទាមនីអំពីម្ដាយចុះប្រោះថានៅខាងមនុស្សលោកបើមិនមានសិល្បៈហើយរស់នៅបានដោយកម្រពេកណាស់ប្រោះចេញក្រៅនឹងគឺមាន
សភាពលំបាកប៉ុនពេកណាបើគ្មានការងារអ្វីហើយគ្មានមុនអ្វីការពារខ្លួនគឺពិបាកក្រោះនៅណាគឺមានការបញ្ឆោតមានការធ្វើអាក្រក់ផ្សេងផ្សេងអំពីមនុស្សដតីហ្នឹងគឺជាច្រើនហើយការងាររកស៊ីទទួលទានអីហ្នឹងគឺលំបាកឈ្មោះចិនដាមនីអញ្ចឹងហើយបានមាតាបេតាហ្នឹងបង្រៀនមុនវិជ្ជាឈ្មោះចិនដាមនីនេះដល់មានតម្លាយកាត់ថ្លៃពុំបានចិនដាមនីហ្នឹងគឺវិជ្ជាមើលបាត់ជើងទៅបីយើងធ្វើជាចោឲ្យលួចឡាក់រត់ទៅដល់ទីឆ្ងាយយ៉ាងណាក៏ដោយក៏មុនវិជ្ជាប្រពុរិស័តដែលមាតាបានបង្រៀននេះគឺមើលដឹងទាំងអស់មានអនុភាពយ៉ាងពិសេសបើទុកជាចោនោះនាំយកផនដាផនដាទ្រពសម្បត្តិទៅលាក់ទុកអស់12ឆ្នាំនោះជាច្រើនឆ្នាំក៏អាចតាមដានជើងចាប់ចោនោះមកបានភ្លាមចូលកូនយកទៅរក្សាទុកឲ្យល្អចុះព្រះពុរិស័ទឈរនៅព្រះកណ្ដាលស្ទឹងបានស្ដាប់មាតាថ្លែងគុណវិសេសនៃមុនវិជ្ជាឈ្មោះចន្ទាមុនីនោះរួចហើយក៏ថ្វាយបង្គំមាព្រះមាតារៀនយកនៅមុននោះដោយសពគ្រប់ហើយលាមាតាថាសូមលោកម្ដាយអញ្ជើញត្រឡប់ទៅវិញចុះខ្ញុំសូមថ្វាយបង្គំលាហើយកាលនោះព្រះពុរិស័ទក៏បានថ្វាយបង្គំម្ដាយជាលើកចុងក្រោយលាម្ដាយចំណែកខាងនាងយក្ខិនីក៏ប្រហាដើមទ្រូងគឺពេលនោះឯងស្រណោះនឹកអឡោះអឡាយកូនពេកអឡោះអឡាយប្ដីពេកគឺពេលណាប្តីនឹងកូនធ្វើទៅផតរីឯទ្រូងនាងក៏បែកហារតីស្លាប់នៅពេលនោះទៅពេលនោះឯងព្រះពុរិស័ទឃើញមាតាស្លាប់ហើយក៏នាំបេដាចាត់ចែងធ្វើជើងតកជាមឈូសអីសពគ្រប់បែបយ៉ាងក៏បានបូជាសពលុះបូជាហើយបានបេះផ្ការុក្ខជាតិផ្សេងៗយកទៅបូជាធាតុថ្វាយលានថ្វាយបង្គំលានាំបេដាទៅកាន់ក្រុងពារាណសីទៅបាទជាងរឿងយក្ខិនីមុខសេះគឺចប់ត្រឹមនឹងគឺដោយអកុសលកម្មដែលផិតក្បត់ប្តីហើយនឹងធ្វើនៅអំពើបាបផ្សេងៗគឺបានមកកើតជាយក្ខិនីមុខសេះ